ទឹកកិច្ចដែលបង្កឲ្យមានហិង្សាលើយុវតីម្នាក់ត្រូវបញ្ជូនទៅតុលាការហើយបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនឹងសមត្ថកិច្ចដែលបានបង្កហិង្សាទៅលើនារីម្នាក់បង្កឲ្យមានរបួសធ្ងន់ដោយសារតែមានករណីជីម៉ូតូបញ្ច្រាស់ទឹករវាងបងប្អូនរបស់គាត់ហើយមិនបានពាក់មួកសុវត្ថិភាព ទើបធ្វើឲ្យសមត្ថកិច្ចខឹងក៏វាយមកឯកុំតែម្ដងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ បញ្ជូនខ្លួនទៅកាន់តុលាការរួចហើយលោកវិរៈសនីឯកសានសុកសីហាជំនួយការស្នងការអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកបានមានប្រសាសន៍ប្រាប់អ្នកសារព័ត៌មាននៅក្នុងថ្ងៃទី10ខែកញ្ញានេះថាមន្ត្រីនគរបាលដែលសង្ស័យអនុវត្តច្បាប់ចរាចរណ៍បង្កអំពើហិង្សានោះគឺនៅតែអះអាងថារុះខ្លួនក្រាន់តែលើកដៃ ដើម្បីរៀបរៀងអ្នកមិនអោយមានករណីជីហួរនិងដើម្បីអនុវត្តច្បាប់ចរាចរណ៍តែប៉ុណ្ណោះហើយនារីរងគ្រោះគឺរងរបួសដោយសារតែដួលចំណែកឯខាងនារីដែលរងរបួសគឺនៅតែអះអាងថាគឺសមត្ថកិច្ចរូបនោះបានប្រើប្រាស់អំពើហិង្សាមកលើរូបនាងដូច្នេះមិនមានការសម្របសម្រួលត្រូវរូវគ្នានោះទេ លោកវរៈសនីឯកសានសុកសីហាលោកបានបន្ថែមថានៅព្រឹកនេះសមត្ថកិច្ចជំនាញបានបញ្ជូនមន្ត្រីនគរបាលដែលសង្ស័យបង្កអំពើហិង្សានោះទៅកាន់តុលាការរួចហើយរីឯបុរសដែលនារីម្នាក់ដែលបើកបរល្មើសច្បាប់ចរាចរណ៍មិនពាក់មួកសុវត្ថិភាពហើយបើកកិច្ចពីសមត្ថកិច្ចនោះក៏ត្រូវរងនឹងការពិន័យនិងអាចត្រូវតុលាការចោទប្រកាន់បានដែរយ៉ាងណាក៏ដោយ អ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញមិនអាចបញ្ជាក់បានបែបណានៅឡើយទេចំពោះបញ្ហានឹងចំណាត់ការនិងចំពោះមន្ត្រីនគរបាលដែលសង្ស័យថាអនុវត្តច្បាប់ចរាចរណ៍បង្កឲ្យមានអំពើហិង្សានេះព្រោះជាសិទ្ធិសម្រេចរបស់តុលាការសូមជម្រាបថានៅយប់ថ្ងៃទី8ខែកញ្ញាឆ្នាំ2021នេះមានហេតុការណ៍ប៉ះទង្គិចគ្នា រវាងនគរបាលម្នាក់និងប្រជាពលរដ្ឋមិនគោរពច្បាប់ចរាចរណ៍ពីរនាក់ដោយនៅក្នុងគោលការណ៍នោះគឺបណ្ដាលឲ្យនារីម្នាក់រងរបួសក្បាលនារីរងគ្រោះដែលរងរបួសក្បាលនោះមានឈ្មោះងូនស្រីនិចអាយុ22ឆ្នាំស្នាក់នៅបរិយាលឹមជាងហាក់នៅចំការដងចំណែកឯសមត្ថកិច្ចដែលសង្ស័យយកឯកូមវាក្បាលនារីរងគ្រោះគឺមានឈ្មោះម៉ាត់ពិសី បាយយងទៅតាមសេចក្តីរាយការណ៍ពីកន្លែងកើតហេតុបានឲ្យដឹងថាគឺឃើញប្រុសស្រីមួយគូជិះម៉ូតូដឹកគ្នាដោយមិនមានមួកសុវត្ថិភាពហើយនៅពេលដែលជួបនគរបាលដែលកំពុងតែពិនិត្យនឹងអនុវត្តច្បាប់ចរាចរណ៍ព្យាយាមជិះគេចតែត្រូវបានគេអះអាងថាមន្ត្រីនគរបាលបានប្រើប្រាស់អេកូមដើម្បីវាយសំដៅទៅលើអ្នកដុបតែមន្ត្រីអ្នកដុបបែរជាត្រូវអ្នកពីក្រោយទៅវិញ ដែលបង្កឲ្យមានការផ្ញើផ្អើលខ្លាំងតែបែបនេះក្តីមន្ត្រីនគរបាលរូបនោះបានអះអាងថារੂខ្លួនក្រាន់តែលើកដៃរារាំងអ្នកដែលមិនអនុវត្តច្បាប់ចរាចរណ៍ប៉ុណ្ណោះរីឯស្ត្រីរងរបួសនៅតែអះអាងថាសមត្ថកិច្ចនោះបានប្រើប្រាស់អំពើហិង្សាទៅលើរូបនាងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like